តលតែចេះដាំដើមកោtừព្រោះបានយូរឃ្លានេះមានន័យថាមិនត្រូវដឹងឮនឹងនិយាយអ្វីទាំងអស់វាជាសម្ដីដែលចាស់ៗដែលបានឆ្លងកាត់សម័យខ្មែរក្រហមគាត់តែងតែលើកឡើងនេះវាបានបង្ហាញឲ្យឃើញច្បាស់ថាពួកគាត់បាត់បង់សមត្ថភាពអំណាចក្នុងការប្រឈមមុខចំពោះអ្វីដែលបានកើតឡើងចំពោះគាត់មិនត្រឹមតែនៅពេលអតីតកាលនោះទេតែថែមទាំងបន្តរហូតដល់បច្ចុប្បន្នកាលផងដែរវាជាឧបសគ្គដែលធ្វើឲ្យប្រជាជនកម្ពុជាពិបាកក្នុងការចែករំលែកនិងដោះស្រាយអតីតកាលរបស់ខ្លួនខ្មែរក្រហមគឺជាឈ្មោះដែលព្រះបាទសម្ដេចនរោត្តមសីហនុបានមានព្រះបន្ទូលសម្ដៅទៅលើក្រុមកុម្មុយនីសដែលប្រឆាំងនឹងព្រះអង្គនៅទសវត្សរ៍ឆ្នាំ1960ក្រុមនេះបានបង្កបង្កើតនៅក្នុងតំបន់ដាច់ស្រយាលមួយនៅក្នុងប្រទេសកម្ពុជាហើយក្រោយមកក៏មានប្រជាជនខ្មែរនៅតាមតំបន់ជនបទកាន់តែច្រើនឡើងគាំទ្រចលនានេះទីបំផុតក្រុមនេះបានទទួលជ័យជំនះនិងគ្រប់គ្រងប្រទេសទាំងស្រុងកំឡុងឆ្នាំ1975ដល់ឆ្នាំ1979ភូមិនានាត្រូវបានខ្ទេចខ្ទីដោយសារការទម្លាក់គ្រាប់បែកសាលារៀនមន្ទីរពេទ្យផ្សារនិងស្ថាប័នរដ្ឋជាច្រើនទៀតត្រូវបានបិទទ្វារប្រជាជនត្រូវបានជំលិះឲ្យទៅធ្វើការនៅតាមសហករណ៍ប្រជាជនខ្មែរប្រហែលជិត2លាននាក់បានស្លាប់ដោយសារតែការអត់អាហារធ្វើការហួសកម្លាំងនិងការសម្លាប់ប្រជាជនមួយចំនួនធំត្រូវបានគេចោទថាជាខ្មាំងរបស់អង្គការនិងត្រូវបានគេចាប់ធ្វើទារុណដើម្បីសួរចម្លើយដាក់គុកនិងចុងក្រោយយកទៅសម្លាប់ទោះបីជាយ៉ាងណាប្រជាជននៅក្នុងប្រទេសនេះមិនមានបទពិសោធន៍ដូចគ្នានោះទេហើយអ្នកដែលបានរស់រានជីវិតភាគច្រើនគឺរងគ្រោះដោយការប៉ះទង្គិចផ្លូវចិត្តធ្ងន់ធ្ងរស្ថានភាពផ្លូវចិត្តនិងដំណើរការស្វែងរកយុត្តិធម៌និងការផ្សះផ្សារបស់ប្រជាជនកម្ពុជាក្រោយរបបខ្មែរក្រហមជំរាបជូនថានៅក្នុងប្រទេសកម្ពុជាយើងក្រោយពីការដែលរងគ្រោះដោយរបបខ្មែរក្រហមក្នុងរយៈពេល3ឆ្នាំ8ខែនិង20ថ្ងៃកន្លងផុតមកយើងឃើញថាប្រជាជនខ្មែរយើងភាគច្រើនណាស់ដែលគាត់មានអារម្មណ៍ថាគាត់ទទួលនៅអារម្មណ៍បាក់ស្បាក់អារម្មណ៍បាក់ស្បាក់ហើយគាត់ក៏បាក់នឹងដាក់នៅឲ្យឈ្មោះអំពីសញ្ញានៃអារម្មណ៍របស់គាត់ទៀតគាត់យើងឃើញថាគាត់មានតែអារម្មណ៍ម្យ៉ាងគឺដូចជាចង់គេចវេះអត់ចង់ចូលរួមនៅក្នុងសង្គមគាត់មានតែអារម្មណ៍ភ័យខ្លាចថប់អារម្មណ៍គាត់បាត់ដោយសារតែការបាត់បង់នៅជំនឿចិត្តរបស់គាត់ចាហើយពេលខ្លះទៀតគឺគាត់មិនចង់និយាយឡើងវិញអំពីរឿងរ៉ាវទាំងអស់នឹងឡើងវិញទេពីព្រោះថាការដែលនិយាយអំពីរឿងរ៉ាវអតីតកាលដែលជូរចត់ជាទីបំផុតនោះឡើងវិញមកធ្វើឲ្យគាត់ទទួលរងនឹងការជូរចត់ជាទីបំផុតអារម្មណ៍របស់គាត់គឺភ័យខ្លាចបាក់ស្បាតខ្មាស់អៀនហើយពេលខ្លះទៀតគាត់នឹកឃើញឡើងវិញនៅរាល់ហេតុការណ៍ទាំងអស់គឺគាត់កាន់តែមានអារម្មណ៍ថារន្ធត់ញាប់ញ័រយ៉ាងខ្លាំងចាហើយចំណែកបរិយាកាយរបស់គាត់វិញយើងឃើញថាគាត់តែងតែមានសុបិនអាក្រក់ចាតែងតែមានសុបិនអាក្រក់ហើយគាត់ខំព្យាយាមនឹងគេចវេះអត់ចង់ចូលរួមជាមួយនឹងអ្នកដទៃផ្សេងទៀតទេគាត់អត់ចង់បញ្ជាក់ឡើងវិញនិយាយឡើងវិញអំពីបញ្ហារបស់គាត់នោះទេចំណែកនេះគឺជារបៀបរបបនៃខ្មែរយើងដែលមានកន្លងមកសម្រាប់ប្រជាជនកម្ពុជាគឺថាយុត្តិធម៌មានភាពផ្សេងគ្នាច្រើនបាទដែលធ្វើឲ្យយើងត្រូវតែមានយុទ្ធសាស្ត្រច្រើនដើម្បីធ្វើយ៉ាងណាឲ្យមានយុត្តិធម៌ទៅដល់ជនរងគ្រោះបាទទាំងអស់នឹងបាទដោយមានការចូលរួមយ៉ាងសកម្មពីប្រជាជនថ្នាក់មូលដ្ឋានប្រជាជនទាំងនោះបានរកឃើញនៅវិធីយ៉ាងល្អប្រសើរក្នុងដំណើរការព្យាបាលផ្លូវចិត្តនិងការស្វែងរកយុត្តិធម៌ពិតប្រាកដសម្រាប់ខ្លួនគេដែលសកម្មភាពទាំងនោះរួមមានការចែករំលែករឿងរ៉ាវទៅក្មេងជំនាន់ក្រោយការចងក្រងជាសៀវភៅឯកសារការស្វែងយល់ពីអ្វីដែលមានកើតឡើងនៅក្នុងសម័យនោះការធ្វើបុណ្យតាមប្រពៃណីនិងការពិភាក្សាពីអ្វីដែលបានកើតឡើងជាមួយអ្នកដទៃនិងសហគមន៍ដទៃទៀតការចូលរួមរបស់ពួកគេនេះហើយដែលអាចឲ្យគេសម្រេចនៅតម្រូវការពិតប្រាកដដែលគេចង់បានតាមរយៈការងារទាំងនេះមានសំណួរមួយចំនួនបានលើកឡើងដោយក្មេងៗតែងតែសួរថាហេតុអ្វីបានជាខ្មែរសម្លាប់ខ្មែរអ្នកដែលជាអ្នកអតីតកម្មាភិបាលខ្មែរក្រហមដែលនៅក្បែរភូមិអ្នកនិងអ្នកដែលគិតថាជាជនដៃដល់តើយើងត្រូវដោះស្រាយយ៉ាងណាជាមួយពួកគេអ្នកខ្លះនឹកចង់ឲ្យគេទទួលស្គាល់កំហុសរបស់គេអ្នកខ្លះចង់ឲ្យមានការសុំទោសនិងអ្នកខ្លះចង់ស្វែងយល់ពីមូលហេតុដែលនាំឲ្យមានការប្រព្រឹត្តបែបនោះ
ប៉ុន្តែគំនិតទាំងនេះត្រូវបានគេគិតថាប្រហែលជាមិនអាចធ្វើទៅបានទេកម្មវិធីមួយបន្ទាប់នេះនឹងបង្ហាញអ្នកអំពីការងារមួយរវាងជនរងគ្រោះនិងអតីតកម្មាភិបាលខ្មែរក្រហមដែលការងារនេះមិនត្រឹមដោះស្រាយអតីតកាលរបស់ពួកគេបានប៉ុណ្ណោះទេតែថែមទាំងបានកសាងទំនាក់ទំនងនឹងគ្នានៅក្នុងសហគមន៍ឡើងវិញបានទៀតផងចំពោះគម្រោងកិច្ចពិភាក្សារវាងជនរងគ្រោះហើយនិងអតីតកម្មាភិបាលខ្មែរក្រហមនេះគឺយើងសហការគ្នារវាងអង្គការមជ្ឈមណ្ឌលអន្តរជាតិសម្រាប់ការផ្សព្វផ្សាយហើយនិងអង្គការអន្តរជាតិវប្បធម៌ចិត្តសង្គមដែលហៅកាត់ថា TVO នេះគឺយើងបានជ្រើសរើសរកវិធីសាស្ត្រពីរទី1គឺគេហៅថាវិធីសាស្ត្រនៃការចូលរួមថ្នាក់មូលដ្ឋានបាទដែលក្នុងនេះគឺយើងធ្វើយ៉ាងណាលើកទឹកចិត្តឲ្យអ្នកចូលរួមទាំងពីរភាគីហ្នឹងស្វែងរកនៅតម្រូវការពិតប្រាកដរបស់ពួកគាត់បាទការរំពឹងទុកថាតើចំពោះការចូលរួមនៅក្នុងគម្រោងនេះគាត់រំពឹងថានឹងទទួលបានអ្វីក្រោយពីបញ្ចប់ពីគម្រោងទៅបាទហើយមួយទៀតគឺយើងប្រើប្រាស់ហៅថាការផ្លាស់ប្ដូរឈុតវីដេអូខ្លីរវាងគ្នានឹងគ្នារវាងភាគីនៃជនរងគ្រោះទៅខាងអតីតកម្មាភិបាលពីអតីតកម្មាភិបាលមកភាគីជនរងគ្រោះវិញមានន័យថាយើងផ្លាស់ប្ដូរសារចុះសារឡើងបាទការប្រើប្រាស់វិធីសាស្ត្រនេះមានន័យថាដើម្បីឲ្យភាគីទាំងពីរហ្នឹងបានឃើញអំពីប្រតិកម្មពិតអំពីគ្នានឹងគ្នាតាមរយៈឈុតវីដេអូដោយបានឃើញនៅរូបរាងនៅសម្លេងនៅប្រតិកម្មនៅអារម្មណ៍ផ្សេងរវាងគ្នានឹងគ្នាហ្នឹងមានន័យថាធ្វើឲ្យគាត់កាន់តែយល់ពីចិត្តគ្នាកាន់តែច្រើនឡើងក្នុងដើម្បីឈានទៅរកការជួបមុខគ្នាដោយផ្ទាល់បាទព្រោះយើងឃើញដឹងហើយថាការដែលជួបមុខគ្នាផ្ទាល់ភ្លាមរវាងភាគីជនរងគ្រោះនិងអតីតកម្មាភិបាលនេះទៅលើបញ្ហានេះគឺថាវាពិបាកខ្លាំងណាស់បាទមិនងាយទេអញ្ចឹងយើងត្រូវការធ្វើយ៉ាងណាឲ្យភាគីទាំងពីរហ្នឹងសម្រួលអារម្មណ៍យល់ពីគ្នាកាន់តែច្រើនទើបអាចនឹងជួបគ្នាបានតល់មាត់តែម្ដងបាទអញ្ចឹងយើងនាំគ្នាទៅមើលតើភាគីទាំងពីរមានការលំបាកអ្វីខ្លះក្នុងការងារផ្សះផ្សានេះកាលខ្ញុំនៅតូចខ្ញុំចំណាំមកគេមិនសូវបានទេព្រោះខ្ញុំកាលនៅវ័យកុមារនៅតូចដែរណាកាលណាចាំបានថងកន្លែងគេចងចាំបានមកទុកក្នុងក្បាលនឹងរហូតហ្មងហ្នឹងហើយហើយសពថ្ងៃបច្ចុប្បន្នអ៊ំមានអារម្មណ៍យ៉ាងម៉េចដែរចំពោះការដែលបានប្រព្រឹត្តថនទៅលើឪពុកម្ដាយរបស់អ៊ំកាលពីមានអារម្មណ៍សោកស្ដាយខឹងនឹងអ្នកសម្លាប់ចង់បានឲ្យគាត់ដូចថាគាត់ធ្វើខុសឲ្យគាត់ទទួលទោសកំហុសរបស់គាត់ហ្នឹងចំពោះមុខអ្នករងគ្រោះបាទទទួលទោសហ្នឹងទទួលយ៉ាងម៉េចដោយគាត់សារភាពសុំទោសនិយាយសុំទោសហ្នឹងហើយចំពោះជនរងគ្រោះចឹងទៅចាអញ្ចឹងនៅពេលដែលគាត់អាចនិយាយនៅអ្វីទាំងអស់ហ្នឹងតើអារម្មណ៍របស់មីងឬលោកជ័យហ្នឹងមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលបើសិនជាគាត់និយាយទួលឬក៏សារភាពនឹងសុំទោសយ៉ាងដូចនេះអាចធូរអារម្មណ៍ខាន់បើជាងមុនធូរអារម្មណ៍មុនបើមុនចូលនិយាយវិញខ្លួនកំហុសរបស់គាត់ដូចថាខ្ញុំវាបលូអ្នកមានសាល់មានធ្វើបន់មានសាល់ច្រើនខ្ញុំមិនចង់ពីទេបើមកសុំទោសទៅខ្ញុំអត់ទោសខ្ញុំអាចបធូរក្នុងអារម្មណ៍បានច្រើនបាទការលំបាកក្នុងការឆ្លើយតបរបស់ភាគីកម្មាភិបាលខ្មែរក្រហមការងារនឹងដល់គេដោយគេធ្វើការដោយគេខំដោយគេអីយ៉ាងនោះណាលោកគ្រូបាទមិនដោយចិត្តធ្វើចេតនាធ្វើខ្លួនឯងណាបាទធ្វើដោយគេខំគេប្រើយ៉ាងនោះគេប្រើបាទចាំមានថាអ្វីទាំងអស់ហ្នឹងគេជាគេមិនខំគេប្រើយ៉ាងដែរណោះបាទអញ្ចឹងមានដោយសារតែអ្វីដែលជាការដែលគេបង្ខំគេប្រើហើយតែពូចង់និយាយបង្ហាញអំពីភាពសោកស្ដាយឬក៏អ្វីដែលជាការរឿងស្ដាយទេស្ដាយគ្រូណា
đa dạng mấy cái đòi cái chất kê chất dưỡng chứ đa nhá đa anh thơm mấy đòi khom gọp kê đó luôn bà lại còn một kê mà anh chắc ta chỉ trông coi ta pu miên bịa bây giờ với trong thì dây rồi bằng hai pika sau đai rồi xôm tô từ can phụ qua đấy tin càng thiệt xôm tối cho xôm tối thôi mấy luôn ai khó luôn bạn chẳng được phụ ai thì dây bạn dâyยังไม่được phụ ban miền sạc chẳng hạn này là trong sông tô con tránh tay phụ vậy thằng mày phụ quan đây nó khơi nè và ở đây là tàn sầm rùa lắm đó cá chư chạp rồi bỏ chun rong cuaได้มันบานตัวการสมตุปีอติตะกรรมปีบาลขมายกระหอม ปัญหาก็คือเราอารมณ์นั้นมันตามตึกในตึกใจไอ้จึงปราดแปรกัวนาแต่ปราดแปรให้เราอยู่ขนมยังเราจำโกนปรำต่อโกนกาเฮยออกบางโกนจำวิ่งยังคอมก่อสร้างคืนเถอะบนเถอะเตียนการอันใดจะเกียดเอากับอ้อยการปรัดการแปรยังตีกับอ้อยการแม่หรือจังการล่างนะอ้อน้ำส้มอ้อยอ้อยกำอ้อยปัญหาเวียนเฮียนส้มโตเดียวกันนะหัวเปียส้มโตมามัดอัดเคยลูกตาสดับเรื่องระบอบเนี่ยมีนังลูกยี่เด็กน้ำโยนค่ะจะสอกได้จริงเนาะบุกก่อนเนาะบ่าบ้านสนับเรื่องก่อนเนาะบ่าให้น้าสมโตกอดเธอไม่เกยผานะรู้นะบ่าสมโตบ้านการน้องลอยกอดคังขยมหัวไอ้ขยมเวลเงินงวงเกยผาบ่าลอยกอดคังขยมไอ้ขยมกูจูบกอดกูโนขยมหอบหัวกอดอย่างไรโยงตามการฉลองตามระยะสายวิดีโอนี้ลูกยี่จับประดามดักบันทึกมาดองถ่าก็ตัวโยกกาเปิดเผยจมพวกการจับประเดี๋ยวระบอบลูกยี่นั่งปุกระบอบเนี่ยมิงรำขยมอัดเมียนหาวโกนเจ้าต่างโกนหนังเจ้าไอ้มันอ้อยจองกับทั้งคังนึ่งหนักนึ่งตอดมุกเตี้ยเต้vàปัญหาโดยรูปขยมสัตว์รัดนายจะมองยำจังเห็นยิงความเจ้าจับมันชีวิตของลูกยำอันนั้นตอนดอกทำตัวจะบาอะไรก่อนดีเต้มันยังทำเนี่ยยำมาไฟโตอ้อยไอ้ขยำอันนั้นจะโซได้ขณีเข้าหายขณีไฟคล้วนนะมันลูกมารูปក្រោយការផ្លាស់ប្ដូរឈុតវីដេអូខ្លីៗរវាងភាគីទាំងពីរអស់ជាច្រើនដងពួកគាត់ឈានទៅដល់ការជួបមុខគ្នាដោយផ្ទាល់ចុះភាគីខាងពូវិញពូមានដៃខ្ញុំឲ្យទៅដល់ខែដល់ថ្ងៃត្រូវបានគោលឲ្យគាត់អ្នកស្លាប់ទៅបាទនឹងកម្មាតូគាត់ដែរបានកុំភ្លេចគុណគាត់បាទព្រោះអីព្រោះវាបានវាខុសស្គួងពីមុនមកបានគ្រប់ថ្ងៃគ្រប់ខែគ្រប់ឆ្នាំបានគោលគាត់ដង2ដងអញ្ចឹងហ្នឹងគ្រូដូចជាខែចូលឆ្នាំដូចជាខែយើងខែជុំខែដេញណែមៀកចិនយ៉ាងហ្នឹងណាគ្រូអញ្ចឹងពាក្យសម្ដីហ្នឹងម៉ាហើយនឹងបងលឺឲ្យពេញចិត្តបាទហើយពេញចិត្តគាត់បាននិយាយមកគាត់និយាយសុខភាពល្អយើងចូលជាស្ដាប់បានទាំងអស់បាទចុះម៉ាវិញណាពេញចិត្តមែនតើណាពាក្យគាត់មួយម៉ាត់ហ្នឹងថាពេញចិត្តបាទខ្ញុំមើលអ្វីដែលគាត់និយាយហើយទឹកមុខគាត់គឺថាចាពូពេញចិត្តអារម្មណ៍ល្អដូចថាគាត់ចេះដឹងបាបដឹងបុណ្យដឹងខុសដឹងត្រូវកាត់បានបាំងគោលអោយនឹងនឹកញាណខាន់អោយហ្នឹងក៏គាត់ល្អមួយយ៉ាងល្អច្រើនដែរបាទហើយពាក្យមួយម៉ាត់ហ្នឹងក្នុងចិត្តរបស់ម៉ាមានអារម្មណ៍ម៉េចខ្ញុំអត់មានអារម្មណ៍អីទេមានអារម្មណ៍អោយគាត់អ
ត្រេកអរណា ចាត្រេកអរឲ្យគាត់ បាទ ខ្ញុំខំផ្ដាំផ្ញើអើយទៅគាត់ហ្នឹងថាកុំអើយគាត់ហ្នឹងដូចថាអើយចិត្តគាត់ហ្នឹងដូចថាអើយគាត់តាំងចិត្តអើយល្អកុំអើយគាត់ភ័យខ្លាចអីទៀតខ្ញុំមិនមានកំហឹងអីខឹងមួយគាត់ទៀតទេបានគាត់លោកលៀងទោសកំហុសគាត់សារភាពមកប៉ុណ្ណឹងខ្ញុំក៏ត្រេកអរនៅឃើញថាគាត់ហ៊ានប្រឈមមុខ បាទ ដែលគាត់បានសាងពីមុនមក បាទ មិនបាច់ឲ្យគាត់ភ័យខ្លាចអីទៀតទេខ្ញុំមិនស្អប់អីគាត់ទេខ្ញុំស្រឡាញ់គាត់ធម្មតាអញ្ចឹង ដូចចាអ្នកសុំអញ្ចឹងចា បាទអញ្ចឹងអរគុណច្រើនបង ការងារផ្សះផ្សាវាជាដំណើរការមួយដែលលំបាកនិងត្រូវការពេលវេលាយូរប៉ុន្តែតាមរយៈភាពយន្តនេះវាបានបង្ហាញយ៉ាងច្បាស់ថាមិនត្រឹមតែរដ្ឋាភិបាលដែលទទួលខុសត្រូវលើការងារនោះទេតែវាជាការទទួលខុសត្រូវរបស់សហគមន៍ខ្លួនឯងផងការបន្តការជជែកពីអតីតកាលនិងការស្វែងយល់ពីគ្នាទៅវិញទៅមកឲ្យបានច្រើនគឺជាការងារមួយដែលប្រជាជនខ្មែរតាមសហគមន៍នានាគួរតែធ្វើដើម្បីឲ្យសង្គមកម្ពុជាទទួលបានយុត្តិធម៌ការជាសះស្បើយពីរបួសផ្លូវចិត្តនិងឈានទៅរកការផ្សះផ្សាពិតប្រាកដមួយហើយកុំឲ្យអតីតកាលបែបនេះកើតឡើងសារជាថ្មីម្ដងទៀត